bắt chim bắt đông số khác xôm chấm biếp xuống bảy mặt đài cầm bông tu sơn á tu tu online video đi bất thiên động bọt nơi đây pi chạc hộ vi sai nhiều bài là bao cả nạp bạc bằng cao thâm mày bán việc khăn bằng bao dương nơi không bằng tốc sai bạn miền là bảy rúc bát cứ lô cờ dây mới đấy bất thiên cả nạp bạc là thị bây giờ thập tài một lượt tháng lô cờ xuân trời rót thá bát bất thiên cả nạp bạc ở âm nai khăm ái nâng lục sấy lạ số phía bát đại chi bất thiên cả nạp bạc khăm ái sa mạc kỳ bạn luôn nên nghe chỉ tìm một trai để giải bày trong cõi bát cư nơi không chăn nằm mà bị bọn đập ram đi cái nạp bạc thay chấm luôn buôn mà trời ban là bằng cát láng cái nạp bạc tiếng nu miền là cái nạp bạc là thị bị chia thập tài mù lục than bạc bỏ tài tạ một trai ông ca sang công sĩ vợ bạc ở miền lục dành về đấy chỉ bật thiên cái nạp bạc hôm nay khai là bỏ bạc lục xuân trời thá bạc lục xuân trời thá có lọp trời ban và lá cà năng cam bị chia cắt tô bị bọt bắt chiết bản tai tây ban là bảy mạng sát bản ông bảy chiết tiền lược lên tố bản tòa bị miền ca sơn sôm bị promote để cho thảo bị bán hay cái nạp bạc bị tiền nó cứ cái nạp bạc sầm bọc mồm bảy chiết thập tai robot lục mong sơn đố bảy thiên sơn đi ví dụ sầm bọc mồm đặt thua chỉ nhẹ control cái nạp bạc bạch trắng hay cái nạp bạc mối tiết bạc cứ cái nạp bạc khăm ai sao mà kia robot lục sợi lạ sốp phía bản đại chiết tây tạ mần tây tròn cái búa robot cái nạp bạc sầm cốt chiết bản chúng ta xong bệnh trẻ tha dùng tam rốt thông mà nội Campuchia bệnh trẻ bộ rốt khám ai miễn sất bằng cách cái nạp bạm dụ bái hay bệnh trẻ nội trạng Campuchia nâng cứ ăn vọt dụ bái bệnh trẻ thập tay xe rây bởi hụt bạm bán bắt đầm bây giờ kết chấp đàm kết phía xác chúng ta xong xua mặt tên lô cơ vừa đẹp thật ta cái nạp bạm phần lô vừa đẹp nâng cứ cái nạp bạm bệnh trẻ thập tay một lượt thàn cứ sát tay chỉ cái nạp bạm đại cổ rốt cô ca là thịp trẻ thầy một tháng ta mua hết ấy bạn chỉ bằng cách cái nạp bạm nâng hay mình cho rùm cho mỗi cái nạp bạm dùng cô chết đại miên ác sản nơi đoạt phía bạn bác xong ọc cơn lô sức khá bà cái nạp bạm bệnh trẻ thập tay một lượt thàn cứ chỉ cái nạp bạm đại bằng cách là đòi sử mạch chức sử mạch chức ca dưỡng cao bị quạt bàn thuê ca chất chế về phía xa bị cửa khi này ở dạng bê đời dũ về phía tư lơ bọt bọt dụ bài về phía tư lơ tu ong cả nạp bạn dụ bài tiền cả nạp bạc bông tư căn ẩm lai tiền cả nạp bạc cả nạp bạc thạp bị bà rùm tiền cả nạp bạc xung cửa chết phóng đài dương bàn khơi tha vây đề bộ quạt vớ khơi tha quạt vớ bàn thẩm phân năng cái nạp bạc sang cô chết đang lục đạn trong sầm đài tầng o nạp bạc căn làm lại mà tầng cái nạp bạc chăng phước ban phần năng trong lục đạn trong sầm đài thầm mạch bạn nông niêm chỉ chỉ porat dương mới khơi dương mới khơi vây đài quạt bàn phứ hay vây đài nơi tới chỉ bảy hai đài lại đã thử đọc sai bạn miền bảy hai cái lán đấy bạn lục đạn bạn thì tiết dương nên dễ bị bảy hai đấy chăng khơi tha dân kết tha bánh hà đè nơi miền nơi lời nâng đè tẹt tôn nâng chi vị phép rôn nơi bạp phép rốt đè tẹt tôn tên nâng dụ chi vật bạch tế chiết đi nâng khinh tha dân khinh tha bộ quát mân ai nâng bác giải bánh hà nâng bà nê chẳng dân kết tha dân thử bạc cá chùm rửa thầm ấy bà bạc cá chùm rửa thầm ấy sự mập chip rót khăm ai, hay cái nắp bắp chip trái mồi than cứ chia cái nắp bắp nhựa bay đeo cho lơ mồi than côn đầm lầy và côn đầm lầy bây giờ nó cứ xăm kí phép giật thì thoát đang ăn hàng xa, hay vị trí bé đông bây giờ mà dương miền cả chia chẽ sờ lánh trong ở miền xăm kí phép tây nông bắc được nông cầm dương hay được nông sông cầm chiết dương dương trong ở miền giật thì thoát dương sắp phơm dương mình tự do ban đời ông bự ai chưa được thoa dương ở trong ai miền ông bự ai chưa được thoa được không cầm được không bắt các đội chiến được không sùng cung chiến dương hay roll tổng vơ bài dương cứ ạ hàng xa chân này chỉ quân tổng lại bài dương hay dương đã bay đã xảy bảy hà đã dương được chụp bờ tiền được không sùng cung chiến dương nắng cái nắp bắp chụp tay mồi thán nắng bạn cầm nát nơi chạy có bị say bọc luôn thà dưỡng chẳng khởi cô cùng nó mà dưỡng nó cứ chẳng ở chìa bà rạch mai dưỡng nó miễn chỉ vật rồi nơi thay thân ô bà hỏi chết miễn ở thập tây phía bình lĩnh bà biết tham miễn chỉ vật rồi nơi thay thân ô nó miễn ấy thà quạt miễn chìa phía miễn
ស្បៀងអាហារហូបចុកគ្រប់គ្រាន់ប្រកបដោយគុណភាពគាត់ឈឺថ្កាត់មានពេទ្យប្រកបដោយប្រសិទ្ធភាពគុណភាពគាត់អាចរៀនសូត្រមានការចេះដឹងអីចឹងហើយសិទ្ធិសេរីភាពពេញលេញគាត់មានសិទ្ធិបញ្ចេញមតិនិងធ្វើសកម្មភាពដូចជាជាអង្គក្រុមជាសមាគមជាអីជាដើមអីចឹងបាទបាទបាទអរគុណបាទលោកវិរៈបាទឥឡូវខ្ញុំងាកទៅលោករដ្ឋាវិញបាទលោករដ្ឋាជាអ្នកបាននយោបាយដែលតែងតែរិះគន់យ៉ាងចាស់ដៃទៅលើការដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះបាទដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកដឹកនាំនោះឃើញថាដោយសារតែគណៈបកសង្គ្រោះជាតិនឹងក៏សុទ្ធតែប្រឆាំងដែរបាទទៅនឹងរដ្ឋាភិបាលបច្ចុប្បន្ននេះមូលហេតុដែលបានជាលោករដ្ឋាភិបាលគណៈបកដាច់បន្លាយមួយទៀតមិនចូលជាមួយគណៈបកសង្គ្រោះជាតិតែម្ដងទេបាទបាទសូមអរគុណហើយជាដំបូងខ្ញុំសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលកំពុងស្ដាប់ការផ្សាយជម្រាបសួរលោកសុខានិងជម្រាបសួរវិលក្មិនទាំងពីរអ្នកដែលមានវត្តមានជាមួយខ្ញុំនៅក្នុងបន្ទប់ផ្សាយនៅពេលវេលានេះតកតងទៅនឹងមូលហេតុដែលថាយើងបង្កើតគណៈបកអំណាចខ្មែរគឺដោយសារយើងមើលឃើញថាគណៈបកដែលបានបង្កើតមកតាំងពីឆ្នាំ1993ចូលរួមបោះឆ្នោតចំនួន5លើករួចមកហើយគឺឆ្នាំ93 98 2003 2008និង2013នេះគឺនយោបាយរបស់ពួកគេនឹងគឺអត់ខុសគ្នាទេគឺគេបង្កើតគណៈបកដើម្បីពួកគេឈ្នះដើម្បីបកគេឈ្នះដើម្បីគេបានកៅអីអង្គុយប៉ុន្តែពលរដ្ឋដែលជាម្ចាស់ឆ្នោតពលរដ្ឋដែលជាម្ចាស់អំណាចគឺគាត់ចាញ់រហូតអញ្ចឹងយើងមាននយោបាយរបស់យើងមួយគឺបេសកកម្មនយោបាយកំណត់ច្បាស់ថាយើងធ្វើនយោបាយចង់ឲ្យពលរដ្ឋជាអ្នកឈ្នះបាទទី1ហ្នឹងគឺជាបេសកកម្មនយោបាយរបស់យើងទី2យើងមានចក្ខុវិស័យនយោបាយជាចំពោះរបស់យើងថាយើងធ្វើនយោបាយដើម្បីឲ្យពលរដ្ឋហ៊ានប្រើអំណាចរបស់គាត់ក្នុងការសម្រេចជោគវាសនាជាតិនិងការពៀមិត្តភូមិខ្មែរហើយនៅក្នុងការសម្រេចជោគវាសនាជាតិនេះគឺយើងចង់ឲ្យពលរដ្ឋចាប់ផ្ដើមអំពីការសម្រេចជោគវាសនារបស់អ្នកនយោបាយជាមុនពីព្រោះអ្នកនយោបាយជាច្រើនគណៈបកទាំងអស់ដែលធ្វើនយោបាយតាំងពីឆ្នាំ93មកជាពិសេសក្រុមអ្នកគណៈបកដែលប្រឆាំងនឹងគណៈបកកណ្ដាលអំណាចតែលើកឡើងថាចង់ឲ្យពលរដ្ឋជាអ្នកសម្រាប់ជួយវាសនាជាតិប៉ុន្តែតាមពិតកិច្ចការនយោបាយដែលពួកគេកំពុងធ្វើគឺសំបីតែវាសនារបស់អ្នកនយោបាយពលរដ្ឋមិនអាចសម្រេចបានផងខ្ញុំសូមលើកឧទាហរណ៍ដូចជាករណីបេក្ខភាពរបស់បេក្ខជនអ្នកដែលត្រូវឈរឈ្មោះជាតំណាងរាស្ត្រគឺគណៈបកជាអ្នកតែងតាំងគណៈបកជាអ្នកលើកបេក្ខភាពដូច្នេះគណៈបកជាអ្នកសម្រាប់ជួយវាសនារបស់អ្នកនយោបាយពលរដ្ឋក្រាន់របស់ឆ្នោតតាមរយៈគណៈបកអញ្ចឹងគឺគណៈបកអំណាចខ្មែរយើងមានគោលនយោបាយរបស់យើងមួយគឺបេក្ខជនអ្នកដែលឈរឈ្មោះជាតំណាងរាស្ត្រគណៈបកអត់តែងតាំងទេប៉ុន្តែទុកលទ្ធភាពឲ្យពលរដ្ឋជាអ្នកស្នើបេក្ខភាពអញ្ចឹងចំណុចនេះឯងដែលយើងមើលឃើញថាគណៈបកទាំងអស់ដែលធ្វើនយោបាយតាំងពីឆ្នាំ93មកហ្នឹងគឺយើងអត់អាចទទួលយកបានទេនៅផ្លូវដើររបស់ពួកគេយើងប្រៀបធៀបថាដូចជាសម័យព្រះពុទ្ធអង្គលោកគង់នៅអញ្ចឹងដោយសារតែសាសនាទាំងអស់ដែលមាននៅក្នុងសម័យហ្នឹងមិនអាចរំលោះទុករបស់ពលរដ្ឋបានទៅព្រះពុទ្ធលោកចេញទៅរកធរដើម្បីបង្កើតបានជាសាសនាពុទ្ធដូច្នេះគណៈបកអំណាចខ្មែរកើតនៅពេលនេះគឺដោយសារតែគណៈបកបតីដែលមានស្រាប់តាំងពីមុនមកគឺមិនអាចដោះស្រាយបញ្ហាអ្វីបានទាំងអស់ដូច្នេះយើងចាប់ផ្ដើមគឺដើម្បីរកដំណោះស្រាយដើម្បីដោះស្រាយធ្វើយ៉ាងណាឲ្យពលរដ្ឋបោះឆ្នោតគឺដើម្បីឲ្យពលរដ្ឋជាអ្នកឈ្នះហើយឲ្យពលរដ្ឋហ៊ានប្រើអំណាចខ្លួនឯងនៅក្នុងការសម្រេចជោគវាសនាជាតិនិងការពៀមិត្តភូមិខ្មែរបាទអរគុណបាទលោករដ្ឋាភិបាលឥឡូវខ្ញុំងាកទៅបាទលោកស្រីសុភាវិញបាទឃើញថាកន្លងមកនេះបណ្ដាញផ្សព្វផ្សាយព័ត៌មានក៏បានចោះតាក់ទងទៅនឹងករណីលោកស្រីដែលធ្លាប់មានបញ្ហាផ្ទៃក្នុងជាមួយនឹងគណៈបកសង្គ្រោះជាតិហើយលោកស្រីក៏បានមកបង្កើតគណៈបកថ្មីដែលឈ្មោះមានឈ្មោះថាគឺគណៈបកខ្មែរសាមគ្គីនោះបាទតើលោកស្រីបង្កើតគណៈបកហ្នឹងគិតថាមើលទៅអាចប្រកួតប្រជែងមិនខ្លះជាមួយនឹងគណៈបកសង្គ្រោះជាតិហើយក៏ដូចជាគណៈបកកណ្ដាលអំណាចទៅថ្ងៃខាងមុខក៏បានលោកស្រីចា៎ខ្ញុំសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរក្នុងនិងក្រៅប្រទេសទាំងអស់ហើយសូមជម្រាបសួរលោកជួនសុខាដែលជាអ្នកសម្របសម្រួលហើយសូមជម្រាបសួរលោកវាក្មិនទាំងពីរលោកយេងវរៈនិងលោកស៊ុនសេរីរដ្ឋាផងដែរចា៎ក្នុងនាមខ្ញុំ ជាប្រធានគណៈបកខ្មែរសាមគ្គីយើងឃើញហើយការធ្វើនយោបាយតាំងពី93រហូតមកដល់2013យើងឃើញថាបញ្ហានយោបាយដដែលជាដដែលការដឹកនាំទាំងអស់នោះមិនខុសអីពីរឿងដែលដឹកនាំដោយក្រមគ្រួសារនិយមបពុនិយមគឺធ្វើឡើងដើម្បីតែអំណាចលោកលោកស្រីមានប្រសាសន៍ហ្នឹងគឺសំដៅទៅលើគណៈបកសង្គ្រោះជាតិឬក៏គណៈបកកាន់អំណាចបាទចាគណៈបកសង្គ្រោះជាតិ
ចាក៏ដូចជាគណៈបកកាន់អំណាចដែរការដែលធ្វើនោះគឺយើងឃើញថានយោបាយដដែលជាដដែលធ្វើដើម្បីតែអំណាចរបស់ខ្លួនដើម្បីអំណាចបុគ្គលតែប៉ុណ្ណោះចំពោះប្រជាពលរដ្ឋខ្មែរទាំងអស់ជាអ្នកគ្រប់គ្រងបែជាប្រជាពលរដ្ឋខ្មែរជាអ្នកទទួលនៅការនៅទុកសោកយ៉ាងវេទនារងគ្រោះយ៉ាងខ្លោចផ្សាដោយសារមេដឹកនាំច្រើនចំនួនហើយយើងឃើញថាទាំងអស់នេះហើយដែលក្នុងនាមខ្ញុំជាស្ត្រីខ្មែរដែលខ្ញុំតស៊ូក្នុងនយោបាយ25ឆ្នាំដើម្បីផលប្រយោជន៍ជាតិខ្ញុំអត់គិតថាដើម្បីផលប្រយោជន៍និងអំណាចបុគ្គលទេប៉ុន្តែពេលនេះបើសិនជាខ្ញុំនៅតែឈរអោបដៃមើលបើកភ្នែកមើលយើងឃើញថាប្រទេសជាតិនឹងធ្លាក់ទៅក្នុងគ្រោះមហន្តរាយនៅពេលខាងមុខដោយសារជនបរទេសឈ្លានពានយកទឹកដីខ្មែរនៅពេលខាងមុខនេះហើយចង់បញ្ជាក់ថាគណៈបកខ្មែរសាមគ្គីបង្កើតឡើងមានក្រុមដឹកនាំមានក្រុមប្រឹក្សាភិបាលជាតិមានគណៈកម្មការចន្ទ្រៃក្នុងក្រៅប្រទេសមានប្រធានប្រតិបត្តិថ្នាក់ជាតិការធ្វើទាំងអស់នេះការសម្រេចឡើងទាំងអស់នេះដោយជាក្រុមយើងមិនអាចសម្រេចជាបុគ្គលជាប្រធានគណៈបកនយោបាយដឹកនាំតែប្រធាននិងអនុប្រធានបានទេរាល់ការសម្រេចមតិ2ភាគ3ហើយយើងកាលណាសម្រេចមតិ2ភាគ3បាននេះហើយជាប្រជាធិបតេយ្យផ្ទៃក្នុងបកហើយក៏យើងឈានទៅបង្កើតប្រជាធិបតេយ្យនៅក្នុងប្រទេសខ្មែរមួយគឺប្រជាធិបតេយ្យដ៏បរិសុទ្ធមួយសម្រាប់នៃការដឹកនាំប្រទេសនៅពេលខាងមុខបើកាលណាយើងមានប្រជាធិបតេយ្យបរិសុទ្ធហើយនោះមិនលែងអីមានច្បាប់មាននីតិរដ្ឋត្រឹមត្រូវយើងឃើញហើយច្បាប់ឥឡូវក៏មានដែរក៏ប៉ុន្តែដូចជាវាមានការខ្វះខាតវាអត់រលូនទេណាបាទចាស់វាអត់រលូននេះហើយយើងឃើញថាតុលាការមិនឯករាជ្យឯករាជ្យចំពោះដែលបុគ្គលមានអំណាចកាន់អំណាចធ្វើបាបពលរដ្ឋខ្មែរដែលវេទនាដែលក្រខ្សត់សង្កត់សង្កិនយកដីយកធ្លីប្រជាពលរដ្ឋខ្មែរនោះហើយជារឿងមិនធម្មតាហើយក្នុងនាមខ្ញុំជាប្រធានគណៈបកខ្មែរសាមគ្គីយើងអត់ចង់ឃើញប្រជាពលរដ្ឋខ្មែរស្រក់ទឹកភ្នែកបន្តទៀតដោយសារការបាត់បង់ដីធ្លីការបាត់បង់លំនៅឋានជាពិសេសមិនចង់ឃើញខ្មែរស្លាប់នឹងអត់បាយនៅពេលខាងមុខបាទអរគុណបាទលោកស្រីបាទបាទឥឡូវនេះខ្ញុំសូមទទួលប្រិមិត្តដែលពួកគាត់ចង់ចូលរួមបញ្ចេញមតិឬក៏សួរសំណួរមកកាន់វាគ្មិនរបស់យើងបាទខ្ញុំសូមទទួលលោកកុសលបាទលោកកុសលនៅរាជធានីភ្នំពេញនេះបាទជំរាបសួរលោកកុសលបាទបាទបងបាទលោកកុសលមានសំណួរឬក៏មតិអញ្ជើញបានណាបាទបាទជំរាបសួរលោកឯកឯងក្នុងសត្វៃទាំង3ជំរាបសួរបាទខ្ញុំចង់លើកតែករណីខ្លះហើយចង់ឲ្យលោកឯកឆ្លើយតាមនេះដែរករណីទី1ដែលខ្ញុំចង់លើកខ្ញុំចង់លើកតែហើយបានគណៈបកមួយដែលហៅគណៈបកសង្កាត់ថ្មីគឺគណៈបកសពកហ្នឹងមានចំនួនប្រតិក្នុងអីផ្សេងផ្សេងតែប្រដាំងទៅដល់ទីលាការអីផ្សេងផ្សេងអញ្ចឹងខ្ញុំចង់ចូលទៅលោកបិស្មទៅតែចេះមិនខ្ចាំបីឲ្យបកនយោបាយមួយវិញមានលក្ខណៈមួយហៅរឹងមាំហើយចេះសាមគ្គីភាពគ្នាអានឹងជាសំណួរទីតែខ្ញុំចង់ទៅចូលលោកបិស្មហើយសំណួរទី2របស់ខ្ញុំចង់លើកកត់អង្គលតាក់ទៅនឹងអាយអាដាមព្រមទៅខាគាត់និយាយថាម៉េចទេគាត់និយាយថាដើម្បីឲ្យយើងឈ្នះឆ្នោតដឹកលែងតែយើងនឹងយកគោលនយោបាយឲ្យត្រូវនឹងរបស់ជាប្រវត្តិអញ្ចឹងមានន័យថាគាត់ធ្វើយ៉ាងម៉េចក៏ដោយអាគោលនយោបាយវាមានលក្ខណៈម៉េចវាអត់មានវិភាគអីលក្ខណៈដែលធ្វើម៉េចដើម្បីឲ្យត្រូវចិត្តពីគាត់ហើយឲ្យជាប្រវត្តិងាយចាំបំផុតទៅជាប្រវត្តិរបស់ឲ្យយើងខ្ញុំចង់សួរថាចេះតាមការយកឃើញរបស់លោកវេកមិនណាមើលឃើញថាក្នុងសង្គមខ្មែរបញ្ហាធំបំផុតដែលរីករាល់ពីបានមិនអនុវត្តឲ្យមិនច្បាប់អីផ្សេងៗអញ្ចឹងណាគឺអនុវត្តគ្មានការរីកចម្រើនអានោះគឺកើតមកពីកត្តាអីគេធំជាងគេឃើញមិនដល់លោកមិត្តវិញតែបន្តិចចូលរំលែកគាត់បាទអរគុណច្រើនលោកកសលដែលបានចូលរួមនៅក្នុងកម្មវិធីបាទខ្ញុំសូមទទួលប្រិមិត្តបន្តទៀតបាទគឺស្រីណាបាទស្រីណាមកពីខេត្តកំពង់ចាមបាទជំរាបសួរស្រីណាចាជំរាបសួរបងបាទមានសំណួរឬមតិអញ្ជើញបាទណាចាជំរាបសួរលោកវិក្មិនក្នុងទូបផ្សាយទាំងអស់គ្នាផងដែរចាខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំអរសង្កេតទៅមើលលើអ្នកដឹកនាំប្រទេសនៅលើដំណោះស្រាយបញ្ហាជាតិនិងបូរណភាពដែនដីជាពិសេសកំណត់ទៅលើគោលនយោបាយរបស់គណៈបកនីមួយៗដោយខ្ញុំមិនអាចទៅស្ដាប់មុខទៅលើបុគ្គលដែលជាមេបកទេអញ្ចឹងខ្ញុំសូមពីរសំណួរសំណួរទី1សូមជូនសួរថា
តើគណៈបកថ្មីទាំងអស់ហ្នឹងជាដៃគូដ៏ស័ក្តិសមទេជាមួយនឹងគណៈបកមួយនោះនិយាយជារួមទៅគឺជាកីឡាករដែលលើកពានគ្រប់រដូវកាលជាមួយគណៈបកមួយនោះហ្នឹងគណៈបកណាដែរសីណាបាទគណៈបកសង្គមជាតិឬក៏គណៈបកកណ្ដាលអំណាចបាទដាក់បកកណ្ដាលរាល់ថ្ងៃពួកអីបើខ្ញុំនិយាយមិញថាបើនិយាយពីកីឡាករវិញលើកពានគ្រប់រដូវណារដូវកាលរដូវប្រាំងរដូវវស្សាអីនិយាយគ្រប់រដូវកាលហ្មងក៏លើកពានរហូតសំណួរទី2តើគណៈបកថ្មីរបស់គណៈបកថ្មីរបស់អស់លោកដែលទំបង្កើតមកហ្នឹងទទួលបានការគ្រប់គ្រងពីសាធារណជនគ្រប់គ្រាន់ហើយឬនៅហើយមានធនធានមនុស្សនិងហេរ៉ាញ់វត្ថុវិយមថាវិការគ្រប់គ្រាន់ដែរឬទេក្នុងការជួយដំណោះស្រាយប្រជាពលរដ្ឋហើយនឹងចុះទៅពយល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននានាដែលអស់លោកចង់ទៅព្រោះប្រជាពលរដ្ឋកាលើលោកយល់ដឹងច្រើនណាស់មិនបាច់មកបោកប្រាស់ដោយសារតែនយោបាយហ្នឹងបានទៅប្រទេសជាតិទៅជាអញ្ចឹងដោយសារអីមានតែម្យ៉ាងគឺហាច់ហួរអំណាចចៃគ្នាហើយអ្នកដែលរងទុក្ខគឺប្រជាពលរដ្ឋដូចជាខ្ញុំតាំងពីតូចរហូតដល់ខ្ញុំធំខ្ញុំមិនដែលបានឃើញប្រជាពលរដ្ឋខ្មែរណារស់ស្រួលសោះហើយកន្លងមកប្រវត្តិសាស្ត្រក៏អញ្ចឹងដែរហើយអ្នកនយោបាយហ្នឹងមានវ័យចំណាស់អស់ហើយហ្នឹងឲ្យខ្ញុំជាយុវជនជំនាន់ក្រោយនេះរស់បានស្រួលផងដល់និយាយចំទៅអត់មានអីច្រើនទេក្រៅពីហែកហួរចៃអំណាចគ្នាបកពួកនិយមព្រោះតានិយមហើយមរតកដែរដែរហ្នឹងថ្ងៃណាបានបាត់ទៅលាយពីស្រុកខ្មែរអត់ទៅខ្ញុំធុញទាន់មែនទែននឹងរឿងអាចៃអំណាចគ្នាហ្នឹងចាអរគុណបងជំរាបលាអរគុណស្រីណាបានណាអរគុណខ្ញុំសូមទទួលប្រិមិត្តបន្តទៀតបាទគឺលោកសវណ្ណបាទលោកសវណ្ណមកពីខេត្តត្បូងឃ្មុំបាទជំរាបសួរលោកសវណ្ណបាទជំរាបសួរលោកសវណ្ណបាទបាទជំរាបសួរបងបាទបាទអញ្ជើញលោកសមានបាទណាបាទខ្ញុំជំរាបសួរដល់វាគ្មិនទាំង3ផងបាទជំរាបសួរបាទខ្ញុំមានចំណាប់អារម្មណ៍បន្តិចដែរចំពោះតែលោកសូមត្រៃរថាគាត់និយាយថាឲ្យប្រជាគាត់គាត់ធ្វើឲ្យប្រជាពលរដ្ឋហ្នឹងមានសិទ្ធិមានអំណាចអញ្ចឹងណាហើយខ្ញុំចង់សួរគាត់ថាតើយើងធ្វើរបៀបម៉េចដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងមានសិទ្ធិមានអំណាចនឹងព្រោះថាបច្ចុប្បន្នសពថ្ងៃហ្នឹងតាមខ្ញុំសង្កេតឃើញយុវជនត្រីគាត់ក្តាប់ទាំងអស់លីកាហ៊ានហ្នឹងណាហើយចំពោះប្រជាពលរដ្ឋតែគាត់តវ៉ាទៅគឺគេប្រក្រតីហើយតើគាត់មានថាយន្តការអីដើម្បីធ្វើឲ្យប្រជាពលរដ្ឋមានតុល្យភាពរវាងដូចថាអ្នកកាន់ការងារសុខភាពយើងហ្នឹងហើយប្រជាពលរដ្ឋហ្នឹងស្មើគ្នាទៅពីយើងមានបញ្ហាអីយើងគួរទៅតវ៉ាហើយជាបើសិនជាពេលដែលលោកសួនត្រីរដ្ឋាបានធ្វើជានាយករដ្ឋមន្ត្រីហើយបើសិនធ្វើមិនបានអាហ្នឹងតើគាត់គិតយ៉ាងម៉េចវិញបាទអរឲ្យលោកសមានបានណាបាទបាទអរគុណចានលោកសមានដែលបានចូលរួមក្នុងកម្មវិធីបាទឥឡូវខ្ញុំសូមបាទលោករដ្ឋាបានមានអីឆ្លើយតបទៅនឹងសំណួរផនប្រិមិត្តផនយើងតែ3រូបមិញមិញបាទបាទតែទី1ខ្ញុំសូមឆ្លើយទៅនឹងសំណួររបស់ប្រិមិត្តទី1ដែលសួរលើកឡើងពីគណៈបកមួយផ្សេងទៀតថាមានការបែកបាក់ហើយធ្វើម៉េចឲ្យរឹងមាំចម្លើយរបស់ខ្ញុំសូមជម្រាបថាការដឹកនាំកុំឲ្យមានការបែកបាក់និងរឹងមាំគឺអាស្រ័យលើសមត្ថភាពភាពជាអ្នកដឹកនាំរបស់មេបកហើយដូច្នេះការបែកបាក់ការប្រេះស្រាំនៅក្នុងរឿងនយោបាយគឺជារឿងធម្មតាគ្រប់គណៈបកនយោបាយណាក៏ដោយគឺតែមានការបែកបាក់ការប្រេះស្រាំគឺប្រៀបដូចជាសុភាសិតបុរាណថាចាននៅក្នុងរាវជាមួយគ្នាតែងតែរណ្ដំប៉ុន្តែការរៀបចំការដឹកនាំការសម្របសម្រួលនិងការដោះស្រាយបញ្ហាដែលជាសមត្ថភាពទេពកោសល្យរបស់មេបកគឺជាករណីសំខាន់អញ្ចឹងករណីនេះខ្ញុំសូមជូនចម្លើយតែប៉ុណ្ណឹងហើយតាក់ទងទៅនឹងមូលហេតុនឹងយ៉ាងម៉េចសូមឲ្យប្រិមិត្តសួរទៅមេបកបកដែលមានការបែកបាក់នឹងចោះដោយខ្លួនឯងតើចម្លើយរបស់គាត់យ៉ាងម៉េចទី2សួរថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសជាតិមួយរីកចម្រើនតាមមានកត្តាអីខ្លះប្រទេសជាតិមួយរីកចម្រើនបានគឺអាស្រ័យនឹងក្រមគោលដៅ2ជាសំខាន់ទី1គឺក្រមគោលដៅជាអ្នកនយោបាយទី2គឺក្រមគោលដៅជាពលរដ្ឋអ្នកនយោបាយនិងពលរដ្ឋគឺជាអ្នកបម្រើនិងចៅហ្វាយគឺខ្ញុំសូមជម្រាបថាពលរដ្ឋគឺជាចៅហ្វាយអ្នកនយោបាយអ្នកដឹកនាំគឺជាអ្នកបម្រើបើសិនជាយើងស្គាល់ច្បាស់អំពីតួនាទីនៃក្រមគោលដៅទាំងពីរអ្នកនេះទាំងពីរក្រមនេះនៅក្នុងប្រទេសជាតិគឺថាអ្នកដឹកនាំឡើងទៅដឹងថាខ្លួនជាអ្នកបម្រើពលរដ្ឋហើយពលរដ្ឋរស់នៅក្នុងសង្គមជាតិដឹងថាខ្លួនជាម្ចាស់នៃអ្នកដឹកនាំជាម្ចាស់នៃជោគវាសនាជាតិជាម្ចាស់នៃប្រទេសជាតិអានឹងគឺថាសហការគ្នាធ្វើកិច្ចការជាមួយគ្នាក្នុងការដឹកនាំការកសាងប្រទេសគឺរីកចម្រើនប៉ុន្តែ
បើអ្នកនយោបាយឬអ្នកដឹកនាំឡើងទៅធ្វើធំឲ្យធ្វើជាច្បាយរបស់ពលរដ្ឋហើយពលរដ្ឋខ្លួនឯងគឺខ្លាចអ្នកនយោបាយខ្លាចអ្នកដឹកនាំមិនដឹងថាខ្លួនឯងជាម្ចាស់អំណាចជាម្ចាស់នយោបាយសាជាតិអានឹងគឺប្រទេសមួយមិនអាចរីកចម្រើនបានទេនៅក្នុងផ្នែកកំណត់ខ្មែររបស់យើងខ្ញុំបានឮតតគ្នាមកជាយូរយារណាស់មកហើយគឺថាពលរដ្ឋយើងតែងតែអបអរគ្នាថាអ្នកនយោបាយអ្នកដឹកនាំគឺជាម៉ែជាឪឥឡូវខ្ញុំសូមដូរផ្នែកកំណត់និងឈប់គិតចឹងទៅអ្នកដឹកនាំមិនមែនជាម៉ែជាឪរបស់យើងទេអ្នកដឹកនាំគឺជាអ្នកបម្រើរបស់យើងហើយដែលអ្នកបម្រើនឹងមានកិច្ចសន្យាមួយមានអាណត្តិច្បាស់លាស់ឧទាហរណ៍ថានៅក្នុងប្រទេសរបស់យើងគឺអាណត្តិរដ្ឋាភិបាល5ឆ្នាំអញ្ចឹងគឺកិច្ចសន្យាបម្រើមានរយៈពេល5ឆ្នាំហើយការចុះកិច្ចសន្យាទទួលយកអ្នកបម្រើនឹងទៀតឬអត់គឺនៅពេលបោះឆ្នោតដូច្នេះគឺពលរដ្ឋគឺត្រូវតែសម្រេចចិត្តថាបើសិនជាខ្លួនចង់បន្តកិច្ចសន្យាឲ្យអ្នកបម្រើនឹងបន្តបម្រើយើងទៅទៀតយើងបោះឆ្នោតគឺដូចជាចុះកិច្ចសន្យាឲ្យបន្តប៉ុន្តែបើសិនជាមិនព្រមទេយើងរើសមើលអ្នកថ្មីអញ្ចឹងការរីកចម្រើននៅក្នុងប្រទេសមួយគឺអ្នកបម្រើនឹងដែលជាអ្នកដឹកនាំយើងនឹងគឺត្រូវមានផែនការដឹកនាំប្រទេសច្បាស់លាស់ហើយត្រូវឲ្យសិទ្ធឲ្យអំណាចទៅពលរដ្ឋធ្វើអីមួយក៏ដោយគឺត្រូវចេះធ្វើប្រជាប្រតិជាមួយនឹងពលរដ្ឋពីព្រោះពលរដ្ឋគឺជាម្ចាស់នៃប្រទេសជាតិគឺជាម្ចាស់នៃអំណាចមិនមែនធ្វើអីគឺថាសំអាងទៅខ្លួនឯងធ្វើជានាយករដ្ឋមន្ត្រីឬក៏ធ្វើជាប្រធានសភាមានរឿងអីឯងនឹងអញគួរនិយាយជាមួយគ្នាទៅគឺថាសម្រាប់តាមតពីអ្នកអញ្ចឹងទៅយើងឃើញថារបៀបនៃការដោះស្រាយនយោបាយឬក៏ដំណោះស្រាយតាំងពីឆ្នាំ93មកគឺតាក់ទងនឹងបញ្ហាជាតិធំធំតាក់ទងនឹងជោគវាសនាប្រទេសជាតិនិងអាយុជីវិតរបស់ជនរួមជាតិគឺគេអាចដែលធ្វើប្រជាមតិទេបាទអរគុណបាទលោកថាដោយសារយើងមិនមាននទីច្រើនតទៀតទេបាទឥឡូវខ្ញុំសូមបកគលបាទទៅលោកស្រីសុភាបាទស្រីសុភាមានអីឆ្លើយតបទៅនឹងសំណួរផងប្រិមត្តរបស់យើងបាទខ្ញុំសូមជម្រាបសួរហើយខ្ញុំសូមជម្រាបពីបញ្ហានេះដែរបញ្ហាការបែកបាក់របស់គណៈបកសម្បុកឃុំប្រជាធិបតេយ្យយើងឃើញថាมันខុសអីពីយើងដែលធ្វើជាឪពុកម្ដាយគេជាពិសេសដែលយើងធ្វើជាប្រធានគណៈបកនយោបាយយើងត្រូវទទួលខុសត្រូវខ្ពស់ចំពោះបញ្ហាកូនចៅក្នុងក្រមការងារក្នុងគណៈបកនយោបាយបើដំណោះស្រាយនោះมันអាចដោះស្រាយបានទេនោះក៏យើងមិនមានលទ្ធភាពទៅធ្វើមេដឹកនាំហើយទៅឈានដឹកនាំប្រទេសជាតិនៅពេលខាងមុខបានដែរបាទចា៎ហើយរឿងអស់ទាំងនេះសូមបងប្អូនមេត្តាចង់ច្បាស់ជម្រាបសួរទៅខាងលោកមុំសំណងដោដែលជាប្រធានគណៈបកសម្បុកឃុំប្រជាធិបតេយ្យតែម្ដងទៅជារឿងជាការស្រាច់តែម្ដងចា៎បាទអរគុណបាទលោកស្រីសុភាពបាទខ្ញុំបាទសូមជម្រាបថាខាងក្រុមការងារតុកមូល VOD នឹងបានអញ្ជើញលោកមុំសំណងដោដែលជាប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យឲ្យចូលរួមនៅក្នុងកិច្ចពិភាក្សានេះដែរប៉ុន្តែលោកក៏បានបដិសេធចូលរួមបានណាបាទ